ខ្ញុំបាទសូមជម្រាបសួរលោកង៉ាតឈូបាទបាទជំរាបសួរបាទសប្បាយទេបងថ្ងៃនេះខ្ញុំសូមលើកយកនៅប្រធានបទស្ដីអំពីការខ្ចីប្រាក់ការជាប់បំណុលលោកង៉ាតជឿឃើញថាអ្នកខ្ចីមួយចំនួនយល់ថាការខ្ចីជារឿងធម្មតាព្រោះត្រូវយកមករកស៊ីត្រូវយកមកបរិភោគអាជីវកម្មផ្សេងផ្សេងតែមហាជនមួយចំនួនផ្សេងទៀតនៅពេលដែលលឺបំណុលឬក៏ការខ្ចីគេគាត់យល់ថាជារឿងមិនល្អទៅវិញលោកថាជួរតើមែនទែនតើថាការខ្ចីប្រាក់នឹងជារឿងអាក្រក់ឬយ៉ាងណាបាទបើយើងមើលតាក់ទងជាមួយនឹងទៅពីប្រព័ន្ធខ្មែរយើងតាំងពីដើមមកណាការជាប់ខ្ចីបុលនឹងជាប់ទៅដល់គេនឹងយើងមានជំនឿថានឹងជារឿងល្អទេយើងជឿគេជាប់ណាបាទប៉ុន្តែសកលសេដ្ឋកិច្ចសម័យទំនើបនេះជាពិសេសសម័យសេដ្ឋកិច្ចបែបហិរញ្ញវត្ថុយើងមានការរីកចម្រើនផ្នែកសេវាហិរញ្ញវត្ថុលីមីតនីយកម្មគ្រឹះស្ថានក្រៅរដ្ឋច្រើនហើយយើងប្រើប្រតិទិនវិញយើងមានជាង 60% នៃប្រជាពលរដ្ឋមានជាប់កម្ចីគ្រឹះស្ថានក្រៅរដ្ឋច្រើនអញ្ចឹងណាបាទជារួមគឺការខ្ចីជារឿងមិនអាក្រក់ទេជារឿងល្អអាស្រ័យទៅលើគោលបំណងនៃការខ្ចីហើយការយកសាច់ប្រាក់ដែលជាកម្ចីនេះយកទៅប្រើប្រាស់ក៏ដោយត្រូវគួរដៃអត់បកដើមបានជាចំណូលជាផលចំណេញអាចសងការប្រាក់បានទៀងទាត់សងដើមបានទៀងទាត់ដែរអត់ចឹងណាបាទអញ្ចឹងខ្ញុំសួរបន្ទាប់មកទៀតថាតើអ្នកខ្ចីបំអ្នកចូលបំណុលឬអ្នកខ្ចីគេត្រូវមានអេរយាប័ត្រឬការគិតប្រតិបត្តិការអីត្រូវខុសពីកាលពីអត់ទាន់ជាប់បំណុលយ៉ាងដូចនេះលោកថាជួបបាទតាមពិតទៅយើងទទួលរួចខ្ចីឬក៏មានបំណុលជាមួយនឹងគ្រឹះស្ថានប្រូរ៉ាតូវិកលធនាគារមានន័យថាយើងត្រូវទទួលមានទំនួលខុសត្រូវខ្ពស់មានកាតព្វកិច្ចផ្លូវច្បាប់ក្នុងការសងប្រាក់ទាំងអស់និងការប្រាក់ត្រឡប់ទៅវិញបាទអញ្ចឹងយើងត្រូវខិតខំធ្វើការច្រើនជាមុនមានវិន័យខ្លាំងជាងមុនក្នុងការចាយវាយធ្វើយ៉ាងណាប្រកបជាថាយើងអាចសងត្រឡប់បានទាន់ពេលវេលាដើម្បីរក្សាគេឈ្មោះពីព្រោះនៅក្នុងខ្សែធនាគារគេតែងហៅថាគេឈ្មោះហ្នឹងក្រេឌីតហ្នឹងប្រព័ន្ធចិត្តយើងកុំឲ្យបាត់បង់តែវារក្សាគេឈ្មោះបានយើងមានប្រព័ន្ធអន្តរជាតិល្អពិសារដែលធ្វើការមកក្នុងខ្សែជោគជ័យថាប្រព័ន្ធអន្តរជាតិល្អយើងខ្ចីសងត្រឡប់ទាន់ពេលគ្រប់ចំនួននៃចិត្តថ្ងៃក្រោយយើងអាចទៅខ្ចីបានច្រើនជាងមុនយើងមានលទ្ធភាពខ្ចីច្រើនជាងមុនដើម្បីពង្រីកអាជីវកម្មវិជាដើមអញ្ចឹងយើងមានឱកាសច្រើនណាស់បាទអញ្ចឹងការមានវិន័យនេះគឺសំខាន់ណាស់ដែរហើយតាមតែធ្វើការពីយកតែយើងមិនធ្វើការចងដៃចងជើងទេប្រកាសវិជាថាវាជាជាងកាត់សក់ផ្សេងប្រាក់មកធ្វើតោកកាត់សក់ត្រូវដូចថាមិនមានទុននោះហើយគេថាកាត់មួយថ្ងៃ4 10លានបានបើមិនស្អីយើងខ្ចីគេគឺយើងត្រូវប្រឹងធ្វើការកាត់សក់ឲ្យបាន20លានអញ្ចឹងទៅដើម្បីចំណូលស្វេលោកអញ្ចឹងដើម្បីយើងមានសុខភាពផ្នែកខាងសាច់ប្រាក់អញ្ចឹងណាបាទបាទបាទនេះនិយាយអំពីការខ្ចីប្រាក់មានតែកំពុងជាប់បំណុលចំពោះការសម្រេចចិត្តខ្ចីវិញនៅពេលដែលមុននឹងសម្រេចចិត្តហាក់ខ្ចីប្រាក់ហ្នឹងតើអ្នកខ្ចីទាំងនោះត្រូវគិតដល់ចំណុចបីខ្លះមិនដូចណាជួបបាទបាទត្រូវគិតគូរច្រើនណាស់ទាក់ទងជាមួយនឹងការយកមកប្រើប្រាស់ថាយកមកប្រើហ្នឹងប្រើដើម្បីអីហើយប្រើហ្នឹងយកទៅបានខំចំណេញទេអាហ្នឹងទី1ទី2មើលលក្ខខណ្ឌមកការសងខ្លួនឯងដែរ
ចំណែកបានជាព្រឹទ្ធស្ថានវិក្រយោជន៍របស់នាយកាតែងតែធ្វើការសម្ភាសន៍ពីចំណងចំណាយក្នុងគ្រួសារថាតើអតិថិជនប្រកាសទីមានលទ្ធភាពសងត្រឡប់វិញដែរឬអត់បាទអញ្ចឹងខ្លួនឯងក៏ត្រូវតែថាការជំនួយនឹងភ្នាក់ងារឬក៏មន្ត្រីរបស់នាយកាឬព្រឹទ្ធស្ថានវិក្រយោជន៍ហ្នឹងនៅក្នុងការផ្តល់ព័ត៌មានឲ្យសុក្រិតបាទដើម្បីកុំឲ្យមានហានិភ័យណាបាទហើយចំណុចទី1បំងនៃការខ្ចីទីការផ្តល់ព័ត៌មានយ៉ាងត្រឹមត្រូវច្បាស់ច្បាស់លាស់ទី3ត្រូវគឺថាមានការកត់គូចាក់ទៅជាមួយនឹងការបញ្ជាក់ពីឯកតងមួយ20មានការការកើតឡើងជាយថាហេតុថាយើងមិនអាចមានបានពីផ្សងណាក៏ទីហោថាយើងខ្ចីមកយកប្រកបដលដូរលវិជាចាប់គួយចុះក៏ថាទីហោថាយើងស្រាប់តែចៃដននេះយើងមានជំងឺមិនអាចធ្វើបានមិនអាចលូកដុំបានតទៀតតើយើងមានប្រភពចំណូលពីណាផ្សេងទៀតយើងមកសងប្រដាប់អញ្ចឹងយើងត្រូវគិតពីមធ្យោបាយផ្សេងផ្សេងទៀតដែលអាចជួយដោះតលពេលដែលយើងមានបញ្ហាដែលយើងមិនអាចស្មារតីមុនណាបាទបាទអញ្ចឹងមុននឹងសម្រាប់ចិត្តខ្ចីត្រូវគិតអំពីលទ្ធភាពសងគិតអំពីតើយើងអាចគោលដៅច្បាស់លាស់អញ្ចឹងខ្ញុំចង់ទូនគោលដៅបន្តិចថាការខ្ចីដែលល្អលុះត្រាតែខ្ចីក្នុងន័យសេដ្ឋកិច្ចគឺការមកធ្វើអាជីវកម្មឬយ៉ាងម៉េចឲ្យលោកអាចជួបបាទបាទនឹងជាការអនុវត្តទៅទៅបេសកកម្មរួមរបស់វិស័យសេដ្ឋកិច្ចនិងមីក្រូរ៉ែធំគឺថាដើម្បីបង្កើនជីវភាពរបស់ប្រជាពលរដ្ឋនិងសេដ្ឋកិច្ចសង្គមបាទអញ្ចឹងបើយើងយកប្រាក់មកប្របីចាយវាបានជួយបង្កើនសេដ្ឋកិច្ចសង្គមទេផ្លៃទៅជាបន្ទុកទៅវិញបាទចុះបើទៅផ្ទុយទៅវិញបើថាយើងយកមកក៏ដើម្បីបង្កើនជាចំណូលដើម្បីធ្វើជីវភាពប្រសើរឡើងជាពិសេសមានលទ្ធភាពអាចបញ្ជូនកូនចៅទៅរៀននៅបន្តការសិក្សាអញ្ចឹងណាហើយមានលទ្ធភាពមានប្រាក់បំរុងសម្រាប់សុខភាពនិងចំណាយបន្តដែលយើងនេះគឺជាការចាំបាច់ណាបាទប៉ុន្តែយើងធ្វើចុះបាទដូចត្រូវតែយកប្រាក់ទៅបង្កើនចំណូលបាទបាទអាចខ្ចីក្នុងធ្វើអាជីវកម្មក៏បានតែខ្ចីមិនមែនធ្វើអាជីវកម្មបានប៉ុន្តែត្រូវតែមានប្រភពចំណូលដើម្បីសងត្រឡប់ទៅវិញអាចថាចឹងប៉ុន្តែជារួមគឺជាគោលគឺថាជាគោលការណ៍គឺថាគួរតែខ្ចីយកមកបង្កើតជាចំណូលធ្វើជាមុខរបរបាទយើងទៅនិយាយសម័យគឺថាប្រាក់ដែលយើងខ្ចីមកវាមានកតាបកិច្ចសងប្រាក់ដើមមិនការប្រាក់បាទចឹងយើងត្រូវចាត់ទុកវាថាជាគ្រាប់ពូជវាត្រូវតែជាគ្រាប់ពូជដែលអាចផលិតផ្លែផ្កាបន្ថែមទៀតបានដើម្បីវាមានលក្ខភាពសមទៅម្ចាស់លុយវិញបាទមានន័យថាទូជាខ្ចីក្នុងអាជីវកម្មឬមិនមែនអាជីវកម្មសំខាន់គឺការខ្ចីត្រូវតែទីដោះដាលទៅវិញដោយសារការការខ្ចីមានន័យថាទូជាយើងទិញម៉ូតូឬអីឲ្យទៅវាដំណើរឲ្យការបង្កើននៅសេដ្ឋកិច្ចរបស់គ្រួសារបាទបាទខ្ញុំអរសំលួរសូមអរគុណច្រើនដល់លោកអាចជួយដែលបានផ្តល់បទសម្ភាសន៍ជូនសារព័ត៌មានថ្មីៗទៅវិញបាទបាទសូមអរគុណជម្រាបលាបាទបាទ